បាទជំរាបសួរបងប្អូនជំរាបសួរបាទថ្ងៃនេះមានរឿងមកដំណើរប្រាប់ហ្នឹងហើយមកចែកម្លែកបន្តិចអានេះជា Snow បាទជា Snow motor មែនទេហ្នឹងជា Snow motor ខ្ញុំអស់សំណោចចូលមកដំណើរហ្នឹងខ្ញុំនឹងអង្គុយគិត3ថ្ងៃបាទ3ថ្ងៃបាទនៅខាងខ្ញុំថ្ងៃមុនខ្ញុំយកទៅបាទឥឡូវឃើញខ្ញុំគូសហើយដែរបាទខ្ញុំគូសហើយខ្ញុំខ្វែងខ្វែងនេះគឺចង់និយាយថាខ្ញុំហ្នឹងចង់ដើរច្អូបាទចង់ដើរច្អូបាទប្រឡោះប៉ុណ្ណឹងហ្នឹងហើយហើយខ្ញុំបានចែកមកអស់ហើយប្រហែលច្អូដើរច្អូ Snow ហ្នឹងណា Snow motor បាទ Snow motor នេះហើយខ្ញុំទៅរកជាងបាទជាងខាងខ្ញុំណាបាទខ្ញុំគិតថាខ្ញុំដើរច្អូតាមប៉ុណ្ណឹងហើយជម្រៅវាប្រហែលជា5លីឬ1ហ៊ុនបាទចង់និយាយថាបើយើងនិយាយសាមញ្ញសាមញ្ញគេថាឈូសច្អូហ្នឹងណាបាទឈូសច្អូហើយរឿងដែលថាខ្ញុំចង់មកដំណើរហ្នឹងគឺវាខ្ញុំហួសចិត្តជាងខាងខ្ញុំណាបាទខ្ញុំអត់ចង់និយាយទេខ្ញុំគិតមក3ថ្ងៃហើយតែនេះយើងអត់មានថាឲ្យអ្នកណាទេអ្នកបកែក៏គេមានអ្នកមិនចេះក៏មានដែរជាងហ្នឹងណាហ្នឹងហើយវាមានអ្នកចេះស្ទើតែធ្វើចេះអីអញ្ចឹងក៏មានដែរបាទខ្ញុំយកទៅបាទខ្ញុំយកទៅជួលគេបាទ3 3 3រោងកលិនខ្ញុំទៅជួលគេខ្ញុំទៅសួររោងកលិនទី1ខ្ញុំថាជាងដើរច្អូហ្នឹងហើយដើរច្អូអីខ្ញុំបានដែរអីគេនិយាយថាម៉េចដឹងហ៎គេថាដើរអត់បានទេតែគេដើរច្អូទៅវាខូចម៉ូទ័រនឹងអត់ដើរទេណាហើយគេថាម៉ូទ័រអត់ដើរទេហើយខ្ញុំក៏ប្រាប់ថាអត់អីទេខ្ញុំគូមករួចហើយដើរទៅតាមຂະຫນាតខ្ញុំគូហ្នឹងទៅហើយជម្រៅវា1ហ៊ុនបាទ1ហ៊ុនហើយវា12ច្អូណា12ច្អូហើយគេកាន់ហើយគេត្រឡប់ចុះត្រឡប់ឡើងដែកនេះវារឹងណាស់វាដើរមិនកើតទេតែដើរទៅម៉ូទ័រដឹងថាខូចហើយគេអត់ទទួលខុសត្រូវថាអត់អីទេបាទដើរធ្វើឲ្យខ្ញុំទៅបានហើយចុងក្រោយនឹងមិនទេថាគេអត់ហ៊ានធ្វើទេខ្លាចមានបញ្ហាមានបញ្ហាអីបើខ្ញុំខំលីមកឲ្យខំស្ពាយមកឲ្យធ្វើហើយអញ្ចឹងណាបាទខ្ញុំក៏ថាអត់អីទេអត់អីទេខ្ញុំក៏ទៅរោងកលឹងទី2រោងកលឹងទី2គេកាន់ហើយគេមើលហើយគេផ្អៀងគេផ្អៀងឬគេមើលមុខខ្ញុំគេផ្អៀងគេថាឲ្យដើរធ្វើអីរបស់គេល្អល្អឲ្យធ្វើទៅអីខ្ញុំថាខ្ញុំចង់ដើរច្អូហ្នឹងបាទដើរច្អូហ្នឹងខ្ញុំគូមករួចហើយគាត់ណាអូសច្អូនឹងចេញទៅបាទជម្រៅវា1ហ៊ុនទេបាទហើយតាមកន្លងនេះទៅហើយគេនិយាយថាអានេះ Snow motor បើថាយើងធ្វើទៅមានបញ្ហាអីទេអីថាអត់ទេអត់អីទេខ្ញុំឲ្យមកជួលចឹងឲ្យដើរច្អូទៅគេថាវាធ្វើពិបាកណាស់អីចេះចោះចេះចោះគេថាម៉ាស៊ីនគេឲ្យត្រូវប្រើអាផ្លែមីលីងហ្នឹងអាផ្លែគេហ្នឹងចេះចោះខ្ញុំក៏ថាអីខ្ញុំគិតថាបើជាឯងធ្វើហ្នឹងអស់ប្រហែល12ច្អូគេថាគេអត់ទាន់និយាយតម្លៃទេគេថាអានេះពិបាកចាំគុំពិបាកគៀបពិបាកអីអញ្ចឹងណាហ្នឹងហើយហើយខ្ញុំនៅគិតចេះខ្ញុំនៅគិតថាវាពិបាកកន្លែងណាយើងកុំគិតថាអានេះ Snow ម៉ាស៊ីនកប៉ាល់ហោះទៅបានហើយយើងគិតថាអានេះផ្លូវអាទិសគោទៅវាងាយហើយអញ្ចឹងណាបាទខ្ញុំគិតអញ្ចឹងហើយតម្លៃចង់បានប្រហែលក៏ប្រាប់ទៅខ្ញុំក៏ថាអីជាងឯងធ្វើបានដែរគេថាគេអត់ទំនេរទេត្រូវតែចោលហ្នឹងហើយខ្ញុំទៅខេត្តណាបងប្អូនខ្ញុំទៅខេត្តជាងគេថាអត់ទំនេរទេត្រូវតែចោលនៅហ្នឹងតែម៉ាស៊ីនគេហ្នឹងអាម៉ាស៊ីនគេអាប្រភេទស្វានຂະຫນាតធំហ្នឹងបាទនៅប្រឈរចោលទេការងារអត់មានទេគេនៅអង្គុយកៅអីនៅចាំមកនឹងឯងបាទគេអត់ធ្វើឲ្យទេគេថាពិបាកអញ្ចេះពិបាកអញ្ចោះខ្ញុំថាយកហ្មងគេថាតើធ្វើសាកមើលសិនតើវាពិបាកអត់តែខ្ញុំគិតណាបងប្អូនខ្ញុំគិតណាទោះបីខ្ញុំអត់ចេះមែនអាគ្រឿងពុកគ្រឿងដែកគ្រឿងអីខ្ញុំអត់ចេះមែនប៉ុន្តែខ្ញុំជាងអេឡិចត្រូនិកអានេះការងារកប៉ិចកប៉ុកសម្រាប់ខ្ញុំណាចង់និយាយថាមានតែស្វានប្រឈរមួយខ្ញុំដើរបានហើយ ទិញតែផ្លែមកដាក់ទៅដើរទៅអង្គិលហើយអាស្វានមានរ៉ៃអង្គិលវាហ្នឹងយើងអង្គិលបានហើយទីម្ដងតិចដងតិចទៅហ្នឹងហើយតែគេអត់ចឹងគេកាច់កប់ចង់កាត់យើងចង់ស៊ីយើងខ្លាំងគេចង់ធ្វើអានេះមួយចឹងទៅបានរួចម៉ាស៊ីនគេមួយណាបាទហ្នឹងហើយគេទៅគិតខ្ពស់ពេកគេគិតថាបដូលស្នូលម៉ាស៊ីនកប៉ាល់ហោះទៅនោះតែការងារនេះអានេះប៉ុណ្ណេះវាដូចតែផ្លូវទៅគោទេបាទហ្នឹងហើយខ្ញុំខំទៅហើយទៅដល់ខេត្តណាទៅដល់ខេត្តគេថាឲ្យទុកចោលល្ងាចមកយកគេថាគេនៅរវល់ខ្ញុំថាអត់អីទេបងអត់អីទេខ្ញុំមកឆ្ងាយហើយតែអញ្ចឹងខ្ញុំត្រូវតែអង្គុយចាំខ្ញុំអង្គុយចាំប្រហែលម៉ោងក៏បានដែរឲ្យតែជឿឯងធ្វើឲ្យខ្ញុំគេថាធ្វើមិនបានទេធ្វើមិនបានគេថាបាទបាទអត់អីទេអញ្ចឹងអរគុណខ្ញុំតែរកជាងរោងកលិនទី3គេនិយាយចេញមកអាហ្នឹងស៊ីថ្លៃគេថាអញ្ចឹងអាហ្នឹងស៊ីថ្លៃហើយខ្ញុំសួរថាមិនស៊ីថ្លៃជាងឯងប្រាប់មកប្រហែលខ្ញុំធ្វើបានខ្ញុំធ្វើបើខ្ញុំធ្វើអត់បានទេអាហ្នឹងខ្ញុំស្ពាយទៅផ្ទះវិញបាទហើយជាដែរខ្ញុំពុះខ្លួនឯងក៏បានដែរនេះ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 ខ្ញុំពុះតែវាប្រើពេលវេលាយើងពុះហើយយើងឈូសយើងគ្រាន់តែឆាបចេញទៅបានហើយអានេះវាងាយបំផុតបើថាខ្ញុំមានគ្រាន់តែអាស្វានប្រឈរហ្នឹងខ្ញុំធ្វើបានទេតែមួយផ្លេតទេបាទការងារតិចពុកខ្ញុំខំដើរអួតស្រុកគេកាលខ្ញុំនៅស្រុកគេខ្ញុំថាខ្មែរជំនាញណាឆ្នៃបានគ្រប់យ៉ាងណាហ្នឹងហើយអ្វីដែលយើងនឹកស្មានមិនដល់ថាធ្វើបានខ្មែរខ្ញុំខ្មែរស្រុកខ្ញុំធ្វើបានណាជាងស្រុកខ្ញុំដល់មកជួបជាក់ស្ដែងមានអីជាងប្រងស៊ីខ្ញុំអា CMC ខ្ញុំថាទៅនិយាយតែមួយម៉ាត់ទៅធ្វើឲ្យខ្ញុំយកម៉ាន់បាទមួយហ្នឹង12ចោហ្នឹងយកម៉ាន់តែប៉ុណ្្នឹងបានហើយកុំតែគិតវែងឆ្ងាយខ្ញុំអត់ចង់មកដំណើរទេខ្លាចវាប៉ះពាល់វាមានជាងល្អមានជាងប្រកែមានជាងអីអឺត្រឹមត្រូវអីមានច្រើនតែហេតុអីបានខ្ញុំជួបក្នុងមួយថ្ងៃហ្នឹង3រោងកលឹងហ្នឹងគេនិយាយប្រហាក់ប្រហែលគ្នាដូចគេណាត់គ្នាអញ្ចឹងណាហើយសួរថានៅជិតគ្នាអត់នៅឆ្ងាយពីគ្នាគេអត់ដឹងថាខ្ញុំចូលកន្លែងណាមុនទេគេនិយាយទៅធ្វើអាហ្នឹងស៊ីថ្លៃហ្នឹងហើយស្នូលអានេះស្នូលម៉ូទ័រតែធ្វើឲ្យខូចខាតខ្ញុំអត់ទទួលខុសត្រូវទេហើយខ្ញុំក៏ប្រាប់ថាជាឯងធ្វើទៅអ្នកដើរច្អូតាមខ្ញុំគូសនេះទៅហើយខ្ញុំគូសហើយខ្ញុំខ្វែងនោះកាលហ្នឹងយកចេញទៅបាទដែលយើងហៅថាឈូសមិនមែនម៉ាស៊ីនឈូសដូចម៉ាស៊ីនរោងចក្រអីណាណីសិតតែស្ទូចសិតតែស្អីណាណីមិនមែនទេអាស្វានប្រឈរហ្នឹងអាស្វានយ៉ាងធំតិចហ្នឹងប្រឈរទៅហើយមិនរ៉ៃអង្គិលទៅចាប់តាអានេះឲ្យជាប់ទៅដាក់ស្វានហ្នឹងអង្គិលទៅស៊ីម្ដងកន្លះលីកន្លះអីដែរអាស្រ័យទៅលើអាផ្លែយើងស៊ីកើតទៅហើយអានេះក៏មិនមែនដែកសុទ្ធដែរដែកវាប្រភេទដែកសង្កសីហ្នឹងហើយហើយគេជន់មកច្រើនជាន់ណោះហ្នឹងហើយហើយគឺគេចាក់ទៅគេលាយវាចាក់នេះគេស្លោចាក់ដេរ៉ាលាយជាមួយដែកហ្នឹងទៅហើយសាច់វាពាក់ច្រើនតែដេរ៉ាលាយពាក់កណ្ដាលបាទងាយបំផុតតើខ្ញុំមកតើពុះខ្ញុំពុះទៅខ្ញុំឆ្វាយបានមកឆ្វាយបានហើយតែសំខាន់យើងត្រូវជាអាដែលថាយើងមិនត្រូវការនេះចេញបាទហើយពេលវេលាខ្ញុំវាមិនទៅមានពេលហ្នឹងហើយហើយម្យ៉ាងទៀតខ្ញុំចង់ឲ្យវាស្អាតបន្តិចបើគេមានម៉ាស៊ីនដើរទេគ្រាន់តែស្វានវិលទៅឲ្យគេអង្គិលម្ដងបន្តិចម្ដងបន្តិចទៅតាមទៅដល់អាជម្រៅដែលយើងត្រូវការទៅវាបានហើយហើយគេថាទីថ្លៃណាណីដែករឹងណាណីខ្ញុំថាជាងអានេះស្នូលម៉ូទ័រខូចចោលបើជាងឯងធ្វើទៅតាមច្អូននេះទៅវាមិនខូចទេព្រោះខ្ញុំត្រូវការឲ្យវាអញ្ចឹងគេសួរដេញដល់យកធ្វើអីអីអីណាណីហើយខ្ញុំថាខ្ញុំឈូសហើយខ្ញុំឆ្នៃបាទខ្ញុំឆ្នៃខ្ញុំសាកឆ្នៃខ្ញុំធ្វើរបស់លេងទេខ្ញុំប្រាប់ទៅបងប្អូនខ្ញុំចង់និយាយថាខ្ញុំណាពឹងអ្នកណាអត់ទៅបានទេតែមិនពេញពឹងតទេណាសិតតែជួលគេហើយព្យាយាមនិយាយថ្នមសម្ដីណាកុំឲ្យគេខ្នោះចិត្តជាមួយយើងកុំឲ្យគេធ្ងន់ចិត្តមួយយើងខ្លាចគេមិនធ្វើឲ្យនៅតែគេធ្វើនៅតែគេមិនធ្វើឲ្យដឹងមិនខ្ញុំឆ្ងល់បាទខ្ញុំឆ្ងល់ស្រុកគេនេះការងារក្មេងហាត់ការងារសម្រាប់ក្មេងមកហាត់ការងារទេអានេះណាបាទនិយាយទេតើខ្ញុំនឹងនិយាយសើស្រុកគេទៀតលើតែមិនមែនទេនិយាយតាមពិតទោះបីខ្ញុំមិនដែលធ្វើតែកប៉ិចកប៉ុកហ្នឹងប៉ុណ្ណេះសម្រាប់ខ្ញុំតែមានស្វានប្រឈរមួយខ្ញុំធ្វើបានមួយផ្លេតហ្នឹងហ្នឹងហើយ ហើយចិត្តតាទិញម៉ាស៊ីនមួយមកគេហៅម៉ាស៊ីនមីលីងហ្នឹងវាដូចតែស្វានហ្នឹងឯងតែគាត់វាខ្នាតឯងធំបាទហ្នឹងហើយហើយចុះគេដើរច្អូស្នូលដែកស្នូលដែកផ្លូវធំធំអីទៅគេគិតមិននេះគេដើរច្អូអញ្ចឹងហ្នឹងហើយហើយគេគិតមិនកន្លែងរោងក្លិនដល់ខ្ញុំទៅសួរហ្នឹងណាស៊ីថ្លៃប៉ុណ្ណាឬក៏ឃើញស្នូលដែកធម្មតាហ្នឹងគេស៊ាំគេថាហ្នឹងប៉ុណ្ណេះតាប៉ុណ្ណេះប៉ុណ្ណេះបានហើយហើយដល់ឃើញអានេះទៅអូម៉ូទ័រណាម៉ូទ័រភ្លើងគេគិតទៅដល់ថ្នាក់ម៉ាស៊ីនកប៉ាល់ហោះតែម្ដងទៅនងបាទហើយកុំទៅគិតពិបាកពេកបាទគិតថាស្នូលផ្លូវអាទិសគោទៅបានទេប៉ុណ្ណេះបាទអឺមិនមកហែកគេមិនមកអីណាបងប្អូននេះគាត់មកដំណើរវាហួសចិត្តខ្ញុំគិតមក3ថ្ងៃខ្ញុំដេកគិត3ថ្ងៃវាច្រើនយ៉ាងនេះដែលខ្ញុំចង់មកនិយាយណាហ្នឹងហើយតែខ្ញុំជិលតាំងពីខ្ញុំមកនៅស្រុកវិញមិនដឹងថាអូជីវិតស្រុកខ្ញុំចឹងតាធ្វើអីមកដូចថារឿងវាតូចមែនតែនតែគេធ្វើឲ្យធំដើម្បីឲ្យបានលុយឲ្យច្រើនចង់និយាយថាធ្វើអានេះឲ្យខ្ញុំមួយទិញម៉ាស៊ីនមីលីងហ្នឹងមួយបានមួយទៀតអញ្ចឹងណាបងប្អូនបាទហើយប្រាប់មកមួយច្អូ10000ឬមួយច្អូ15000ប្រាប់មកខ្ញុំធ្វើបានខ្ញុំធ្វើទោះបីមួយច្អូប្រហែលក៏ខ្ញុំធ្វើដែរនេះទោះ30000ចុះមួយច្អូហ្នឹងខ្ញុំធ្វើហើយព្រោះខ្ញុំត្រូវការដកពិសោធន៍ត្រូវការឆ្នៃបាទហើយតែខ្ញុំធ្វើបានខ្ញុំទិញម៉ាស៊ីនឈោដាក់ខ្លួនឯងអត់ពិបាកទេកុំទៅពិបាកអានេះគ្រាន់តែវាដំបូងអញ្ចឹងយើងចង់យកមកឆ្នៃយកមកដកពិសោធន៍សិននៅច្រើនគេនិយាយច្រើនតែខ្ញុំជិលនិយាយកុំឲ្យប៉ះពាល់បាទអានេះគ្រាន់តែចង់ផ្ដាំថាកុំធ្វើខ្លួនឲ្យពិបាកពេកតែដល់ប្រាប់ទៅយកប្រហែលស៊ីប្រហែលប្រាប់ទៅនិយាយតែប៉ុណ្្នឹងខ្ញុំត្រូវការតែ2ម៉ាត់ទេត្រូវការថាធ្វើបានហើយមកច្អូ10000ឬច្អូ20000និយាយតែប៉ុណ្្នឹងទៅបានហើយកុំពិបាកពេកដែកដេរ៉ានេះវាអត់វាអត់រឹងដូចអាដែកស្នូលចេះទេអាស្នូលចេះម៉ាស៊ីនគេនៅដើរនោះឃើញទេបាទងាយបំផុតបាទងាយតែគេនិយាយមកពិបាកនិយាយពីស្មុកស្មាញបាទគេនិយាយមកនិយាយពីសាំញ៉ាំស្មុកស្មាញគេថាគេនិយាយមកថាប្រៀបធៀបថាគេជាងហ្នឹងគេបកែអ្នកផ្សេងអត់ចេះទេអ្នកផ្សេងអត់ដឹងទេមុខដូចខ្ញុំនេះគឺអត់ស្គាល់ទេគ្រឿងរបស់គេហ្នឹងតែខ្ញុំប្រាប់បងប្អូនខ្ញុំនៅស្រុកគេខ្ញុំកាន់ម៉ាស៊ីនកលឹងម៉ាស៊ីនអីទាំងអស់ហ្នឹងមុនខ្ញុំមកធ្វើអេឡិចត្រូនិកនេះម៉ាស៊ីនកលឹងខ្ញុំនៅ10 20ឆ្នាំរោងកលឹងធំខ្ញុំកាន់កូនជាងទៀតបាទនិយាយទៅចង់តិចថាអួតហ្នឹងហើយចង់ម៉ាស៊ីនប្រភេទអីកាត់ឡាសៀកាត់អីខ្ញុំកាត់ពុំកាត់អីទាំងអស់បាទហើយខ្ញុំគ្រប់គ្រងកូនជាងទៀតហ្នឹងហើយខ្ញុំចង់និយាយនេះឲ្យអ្នកដែលថាជាងដែលថាខ្ញុំចូលទៅហ្នឹងដែលថានិយាយស្មុគស្មាញហ្នឹងឲ្យដឹងផងបាទបាទអរគុណបងប្អូនវាមិនមែនជារឿងអីធំដុំទេគាត់មកដំណើរប្រាប់ស្រុកខ្មែរយើងអញ្ចឹងបាទធ្វើអីព្រោះតាឲ្យមើលមុខឲ្យមើលតែស្រួលមើលតែមកស្រាយស្រាយឲ្យកាប់ហ្មងធ្វើអានេះមួយបានម៉ាស៊ីនមីលីងមួយទៀតលើហ្នឹងបាទម៉ាស៊ីនខ្វះអីម៉ាស៊ីនមកទឹកប្រពន្ធអាម៉ាស៊ីនខ្នាតធំដល់1000ផងបាទចង់អោច្អូចង់ដើរធ្វើមញងធ្វើស្ពឺអីបានទាំងអស់ហ្នឹងមិនសិនកលឹងណាអាម៉ាស៊ីនប្រឈរដូចម៉ាស៊ីនស្វានហ្នឹងហើយតែអានេះជាការដកពិសោធន៍របស់ខ្ញុំគាត់នៅចង់ឲ្យគេធ្វើទៅខ្ញុំមកដកពិសោធន៍សិនទេហួសចិត្តបាទខ្ញុំហួសចិត្តខ្ញុំថាអីទៅជាងពិបាកណាមិនបាច់ទេហ្នឹងកុំឲ្យពិបាកជាងឯងហើយគេចេះទៀតហើយគេថាមើលទៅពុះទៅអីអញ្ចឹងមានប៉ះពាល់បញ្ហាម៉ាស៊ីនដើរទៅតាក់តាក់បាក់ផ្លែបាក់អីផ្លែមីលីងហ្នឹងខ្ញុំមិនស្គាល់បាទអាមុខ4ហ្នឹងហ្នឹងអាមុខសប៉ែត4ហ្នឹងដូចផ្លែ CNC ហ្នឹងខ្ញុំមិនស្គាល់មកផ្លែប្រហែលរៀលទៅអូនិយាយវាច្រើនបាទខ្ញុំជិលខ្ញុំថាអត់អីទេជាងកុំឲ្យបាក់ជាងឯងចឹងខ្ញុំយកទៅវិញអរគុណច្រើនបងមកដំណើរប្រាប់តែប៉ុណ្្នឹងទេដូចវេទនាណាស្រុកខ្ញុំ